សួរបងប្អូនអតិជនខ្ញុំមានដីនិងហាងមួយកន្លែងបាទនៅលើផ្លូវបេតុងសង្កាត់សាលាកំរើកបងប្អូនអតិជននៅខាងមុខខ្ញុំនេះដីកែងទៀតបាទអញ្ចឹងផ្លូវបេតុងរបស់យើងគឺទំហំ15ម៉ែត្រទៅមុខត្រង់ផ្លូវ8ជា4បត់ឆ្វេងគឺទៅសិង្ហបុរីបាទបត់ស្ដាំមក Summer Cafe ហើយនឹងមកក្បាត់ក្រុងទី1ផ្លូវនេះក៏អាចឆ្លុះទៅដល់ក្បាត់ក្រុងទី1ដែរបងប្អូនអតិជនណាអញ្ចឹងដីនិងហាងមួយកន្លែងនេះគឺម្ចាស់គាត់លក់ខាតជាង100,000ដុល្លារបងប្អូនអតិជនបាទខ្ញុំសូមបង្ហាញផ្លូវនេះក៏ទៅក្បាត់ក្រុងដែរចិត្តណាវិទូបងប្អូនអតិជនបាទហើយសម្រាប់ទំហំដីបាទគឺក្បាល16ជម្រៅ38ទៅក្រោយបាទដីកែងបាទហើយផ្លូវបេតុងជាហៀងខាងនេះគឺទំហំ8ម៉ែត្រផ្លូវធ្លុះបាទអញ្ចឹងខ្ញុំសូមបង្ហាញឲ្យចិត្តជាមួយនឹងហាងបន្តិចបាទគឺថ្មីស្អាតអត់ទាន់ operate ទេបងប្អូនអតិជនណាបាទបងប្អូនអតិជនអាចទិញហើយរៀបចំបន្ថែមឲ្យស្អាតបាទទីតាំងមកកន្លែងនេះគឺថ្មីស្អាតបាទទំហំដីក៏ស្តង់ដាបាទនេះអូស្អាតមែនទែនហើយម្ចាស់គាត់លក់ខាតតែម្ដងបងប្អូនអតិជនមានផ្លូវចំហៀងទៀតបាទអញ្ចឹងសម្រាប់ទំហំហាងរបស់យើងគឺទំហំ10គុណនឹង12បាទមកខាងនេះទៅក្រោយគឺបន្ទប់ទឹកបាទស្អាតមែនតើថ្មីទាំងក្នុងទាំងក្រៅបាទអត់ទាន់ដំណើរការទេឥឡូវហ្នឹងគឺម្ចាស់គាត់ទាល់លុយមែនតើសម្រាប់ចិត្តលក់តែម្ដងបាទនេះខ្ញុំសូមបង្ហាញបាទផ្លូវនេះគឺបេតុង15ម៉ែត្រខ្ញុំសូមឲ្យចិត្តជាមួយនឹងខាងក្នុងបន្តិចបាទនេះគឺមកស្អាតតែម្ដងបាទបងប្អូនអតិជនដែលមានតម្រូវការពិតអាចអញ្ជើញមកមើលទីតាំងនេះបានបងប្អូនអតិជនណាសម្រាប់តម្លៃបាទពី30,000ជាងមកត្រឹមតែ25,000ចរចាតិចតួចទៀតបងប្អូនអតិជនសម្រាប់ព័ត៌មានលម្អិតអាច contact មកបងប្អូនបានបាទអរគុណជំរាបលា។